បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Vtube បាទថ្ងៃនេះ Vtube ទៅបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបទាញ QR code បាទយកមក scan ងាយស្រួលមិនបាច់ទៅ download យកមកប្រើប្រាស់ទេបងប្អូនទាំងអស់គ្នាអញ្ចឹងយើងប្រើប្រាស់ជាមួយនឹង iOS វាមានកម្មវិធីមួយនៅក្នុង setting ដែលយើងអាចទាញវាចេញមកខាងក្រៅយកមកប្រើប្រាស់បានអូខេឥឡូវយើងចូលទៅក្នុង setting ទាំងអស់គ្នាមកបងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាដែលថាគាត់បានប្រើប្រាស់ជាមួយនឹង iOS បាទដែលថាគាត់អត់បានដឹងឃើញវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងបាទអូខេឥឡូវយើងចូលមកដល់កន្លែងនេះបងប្អូនអូសចុះមកខាងក្រោមដែលមានរូបពាក្យមួយដែលមានឈ្មោះថា Control Center បាទបងប្អូនទាំងអស់គ្នាគឺ Control Center កន្លែងនេះយើងចុចពីលើវាមកបន្ទាប់មកបងប្អូនទាំងអស់គ្នាមើលឃើញហើយបាទនៅកន្លែងរូបសញ្ញាក្រហមនេះគឺយើងបាន add វាចេញទៅខាងក្រៅហើយបានយើងបានទាញវាទៅខាងក្រៅហើយអញ្ចឹងនៅខាងខៀវខាងក្រោមគឺកន្លែងដែលយើងអត់ទាន់បានទាញវាចេញទៅខាងក្រៅបាទនេះ Code Scanner បងប្អូនទាំងអស់គ្នាអញ្ចឹងយើងចង់ទាញវាចេញទៅខាងក្រៅយើងគ្រាន់តែចុចពីលើវាមួយមកបាទវានឹង load ចេញមកកន្លែងនេះហើយអញ្ចឹងបងប្អូនទាំងអស់គ្នាបានទាញវាចេញមកខាងក្រៅហើយបើសិនបងប្អូនចង់ remove អីគេផ្សេងនៅក្នុងនឹងចេញមួយបានក៏បងប្អូនទាំងអស់គ្នាចុចពីលើសញ្ញាក្រហមហ្នឹងមកហើយយកពាក្យថា remove បាទវានឹងចេញទៅវិញហើយអញ្ចឹងកន្លែងនេះយើងបានទាញចេញមកហើយ code scanner បាទអញ្ចឹងយើងចេញទៅខាងក្រៅវិញដើម្បីទៅមើលបាទអូខេឥឡូវខ្ញុំទាញអូសឡើងមកលើបាទយើងអូសចុះមកនេះបងប្អូនទាំងអស់គ្នាគឺជាសញ្ញាមួយនេះហើយគឺសញ្ញា scanner code របស់យើងបាទអញ្ចឹងយើងអាច scan code អីផ្សេងបានដោយងាយស្រួលបងប្អូនទាំងអស់គ្នាបាទអូខេឥឡូវខ្ញុំរក code អីមួយ scan ឲ្យប្រហែលជា code ធម្មតាវា scan អត់បានទេបងប្អូនទាំងអស់គ្នាគឺវា scan បានតែ code 4ជ្រុងឥឡូវខ្ញុំសាកល្បងមើលសិនបាទcode ហ្នឹងគឺវា scan អត់បានទេបងប្អូនទាំងអស់គ្នាវា scan បានតែ code ពណ៌ជ្រុងបងប្អូនទាំងអស់គ្នាគឺ4ជ្រុងគឺបងប្អូនទាំងអស់គ្នាអាច scan បានជាមួយនឹង code កាតទូរស័ព្ទកាតអីដែលថា4ជ្រុងដូចជាកាតយើង scan COVID អីចឹងទៅបងប្អូនទាំងអស់គ្នាដែលថា4ជ្រុងអញ្ចឹងឥឡូវខ្ញុំ scan code នេះឲ្យបងប្អូនមើលបាទនេះ scan code មួយនេះបាទលក្ខណៈ4ជ្រុងបែបនេះបងប្អូនឃើញហើយពេលយើង scan ទៅគឺវាចាប់អូតូ load ចូលទៅក្នុងអ៊ីនធឺណិតតែម្ដងបាទគឺវា scan ទៅគឺលក្ខណៈបែបហ្នឹងបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូមួយនេះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាបានមើលវីដេអូរបស់ Vtube សូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីជារៀងរាល់ថ្ងៃបាទជាមួយនឹង Vtube របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ I never made it, but I know what it takes. I'm motivated by a mix of